បាទលោកអ្នកនាងជាទីមេត្រីលោកតាលោកយាយអ៊ំពូមីងជាទីគោរពរាប់អានបាទនៅម៉ោងនេះគឺថ្ងៃទី20ខែធ្នូឆ្នាំ2025បាទយើងមើលតាមបណ្ដាញសង្គម Facebook បាទមួយចំនួនរបស់បងប្អូនដែលគាត់នៅតាមបន្ទាត់ព្រំដែនឬក៏មើលតាមអ្នកសារព័ត៌មានមួយចំនួនដែលគាត់ទៅឆោជើងដើម្បីតាមដាននៅស្ថានភាពព្រំដែនគឺឃើញថាឥឡូវនេះមិនទាន់ស្ងប់ស្ងាត់ទេបងប្អូនណាបាទតាំងពីយប់មិញហ្នឹងក៏ឃើញមានព័ត៌មានឆ្លេឆ្លាច្រើនទាក់ទងនឹងបងប្អូនយើងឬសំឡេងគ្រាប់ផ្លោងឬសំឡេង F16 របស់សៀមហ្នឹងបាទអញ្ចឹងមានន័យថាសៀមឬក៏ថៃនេះបាទនៅតែចិញ្ចឹមចិត្តដើម្បីធ្វើទុកបុកម្នេញមកលើព្រះរាជាណាចក្រកម្ពុជារបស់យើងមិនឈប់ទេបាទមិនឈប់ទេអញ្ចឹងទោះបីណាជាអន្តរជាតិបាទមានសហរដ្ឋអាមេរិកបាទនិងខាងប្រទេសចិនក៏ចូលមកជួយបាទអន្តរាគមន៍បាទមកជួយសម្របសម្រួលធ្វើម៉េចដើម្បីបញ្ចប់នៅអរិយភាពជាមួយគ្នាបញ្ចប់នៅសង្គ្រាមបាទបាញ់បោះផ្លោងដាក់គ្នាទៅវិញទៅមកសម្លាប់យោធាគ្នាទៅវិញទៅមកបាទហើយជាពិសេសគឺអ្នករងគ្រោះខ្លាំងបន្ថែមទៀតគឺពលរដ្ឋស្លូតត្រង់ប្រជាពលរដ្ឋស្លូតត្រង់គាត់នៅតាមបន្ទាត់ព្រំដែនគាត់រត់អត់ទាន់បាទនេះគឺជាទង្វើអមនុស្សធម៌ឃោឃៅព្រៃផ្សៃមែនទែនបាទរបស់ភាគីថៃបាទរបស់ក្រមយោធាថៃដែលចេះតែប្រព្រឹត្តនៅអំពើឃោឃៅយងក្នុងបាទអមនុស្សធម៌ឥតមេត្តាក្នុងនាមខ្លួនជាអ្នកកាន់ព្រះពុទ្ធសាសនាដែរបើសិនណាជាសៀមឬក៏យោធាថៃនេះមិនព្រមទម្លាក់អាវុធមិនព្រមចរចាមិនព្រមគោរពបទឆបាញ់ដែលខ្លួនបានចុះហត្ថលេខានៅទីក្រុងកាឡាឡាំពួរម៉ាឡេស៊ីដែលមានការសម្របសម្រួលផ្ទាល់ពីនាយករដ្ឋមន្ត្រីម៉ាឡេស៊ីឯកឧត្តមអាន់វ៉ាអ៊ីប្រាហ៊ីមហើយក៏មានសាក្សីធំបំផុតគឺឯកឧត្តមបាទដូណាល់ជេត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកនឹងទៅទៀតបាទដូច្នេះសៀមឬក៏ថៃនេះគួរណាស់តែមានការយល់បាទគួរតែណាស់មានការយល់គ្នាទៅវិញទៅមកបាទហើយបញ្ចប់នៅអរិភាពជាមួយកម្ពុជា ពីព្រោះប្រទេសកម្ពុជា គឺជាប្រទេសមួយដែលមានភាពស្លូតត្រង់បាទស្លូតត្រង់មែនទែនបាទហើយក៏មិនលោភលន់មិនចង់បាននៅទឹកដីរបស់ប្រទេសណានីមួយនោះឡើយបាទសុំតែសុខសុំតែរស់មានប៉ុណ្ណាគឺចង់ថែរក្សាឲ្យបានគង់វង្សប៉ុណ្ណឹងមិនចង់ទៅឈ្លានពានមិនចង់ទៅបៀតបៀនអ្នកដទៃឲ្យមានបញ្ហានោះឡើយដូច្នេះជាចុងក្រោយសៀមគួរតែងាកមករកបទឈប់បាញ់ងាកមករកការចរចាដើម្បីសន្តិភាពនៃប្រជានុរាស្ត្រទាំងសងខាងបាទដល់ពេលសៀមអ្នកបង្កសង្គ្រាមវាយូរយូរទៅទៅជាដើរតួខ្លួនឯងជាជនរងគ្រោះហើយទៅជាចោទប្រទេសកម្ពុជាជាអ្នកបង្កសង្គ្រាមទៅវិញបាទនេះសបញ្ជាក់ឲ្យឃើញថាសៀមមិនមានភាពស្មោះត្រង់នោះឡើយហើយក៏មិនមានគំនិតមិនមានណែចិត្តចង់ចូលតុចរចាដើម្បីបញ្ចប់សង្គ្រាមនេះឡើយបាទអញ្ចឹងមានចេតនាយ៉ាងម៉េចគឺមានចេតនាបង្កសង្គ្រាមបង្កមហន្តរាយសង្គ្រាមកាន់តែធំទៅធំទៅបាទអរគុណ។